stakeholders to look at our project, whether they have received what we have planned in the project or not. And last but not least is that whether our project have minimized the impact that we have in this project or not. So these are the points in the last part we have. Nabil, thank you. Is there anything you want to clarify from the group, please? Good, Nabil. Is it better? Okay, so Nabil say thank you. I mean, he got most out of it. អរគុណគូគូបាទហើយអញ្ចឹងគឺយើងសូមធ្វើការចាក់ចែងពី slide បន្តិចសិនហើយយើងបានឃើញមុខគ្នាហើយបន្ទាប់ពីហ្នឹងទៅបាទគឺយើងនឹង open the floor បាទគឺសម្រាប់ judging panelist របស់យើង panel របស់យើងហើយដោយសារតែសារ៉ាគាត់ត្រូវតែចាក់ចែងនៅម៉ោង 3 កន្លះអញ្ចឹងគឺខ្ញុំប្រហែលជា a favor បាទគឺ ask a favor from all panelists to have Sarah first share her insights, comment, advice, feedback or anything. Hope you don't mind the other panelists. So let us know if you have to go so we can fit the agenda as much. So welcome, Sarah. Anything you would like to bring to the stage, to the floor, please. Oh, thank you. That was an excellent presentation. I enjoyed it, and I'm very familiar with Wat Gaw. My friend lives just near Maison Wat Gaw, so very close where the map you showed from the QR code, which was also very nice, interactive. So I think I wrote a lot of notes, but I think that some of the things I wanted to know were with the, talk about the livelihood and diversifying from farming. I can't help wondering if there isn't an opportunity to tie in some of that farming stuff with the cultural. I mean, there's so many farmers. Is that not part of cultural heritage? And could you not perhaps include that in the tour that you're planning to develop? I'm thinking of things like there is a fantastic organic farm and restaurant here in Siem Reap. It's quite a lovely experience, and I feel like that's something that could be replicated using skills that people already have on the ground. So that was one thought that I had along the way with that. Can I translate first, Sarah? Sorry, yes, I don't want to miss your insight. Yeah. ជាដំបូងបាទគឺគាត់ពិតជាពេញចិត្តមែនតើដោយសារតែលឺសូតែវត្តគោបាទគឺគាត់ធ្លាប់ទៅស្នាក់នៅមេសំវត្តគោហើយក៏មិត្តភ័ក្តិនៅនោះអញ្ចឹងគឺគាត់ពិតជារំភើបហើយនៅពេលដែលឃើញផែនទីគឺមិនឆ្ងាយប្រហែលពីកន្លែងដែលគាត់ធ្លាប់ទៅស្នាក់នៅអញ្ចឹងគឺគាត់ពិតជាសប្បាយចិត្តមែនតើហើយអ្វីដែលគាត់ចង់បញ្ជ្រាបបន្ថែមឬមួយក៏ចង់ប្រយោបល់បន្ថែមនៅក្នុងគម្រោងនេះបាទគឺកុំភ្លេចបាទគឺបូកបញ្ចូលទៅនឹងកសិកររបស់យើងនៅទីនោះបាទពីព្រោះអីគឺទេសចរដែលបូកផ្សំទៅនឹងកសិករកសិដ្ឋានដែលមានស្រាប់បាទគឺពិតជាល្អមែនតើអ្វីដែលយើងចង់ឲ្យមានហើយបូកជាមួយនឹងធัวដែលផ្សារភ្ជាប់ទៅនឹងជីវិតកសិករបាទសហគមន៍គឺល្អមែនតើហើយបូកជាមួយនឹង organic បាទគឺនៅស៊ីមៀតយើងមានគួរសមប៉ុន្តែនៅបាត់ដំបងយើងអត់ដឹងទេអញ្ចឹងផ្សារភ្ជាប់ជាមួយនឹងកសិដ្ឋានបែប organic ឯផ្សេងបាទគឺជាភាពអស្ចារ្យបូកជាមួយផ្សារភ្ជាប់នឹងជំនាញដែលមានស្រាប់តែប្រជាជនមូលដ្ឋានរបស់យើងមានស្រាប់គឺ complex បាទកុំឲ្យគិតតែជំនាញដែលអត់មានបាទគឺគិតអ្វីដែលមាននៅទីនោះគឺល្អមែនតើបាទ Please, Sarah. And with some of the risks, I feel like some were quite sort of high level risks, and that maybe looking at some of the more relevant risks could be helpful. And some of this I'm sure will come out when you're doing your initial sort of surveys and data and interview collection. But what is what risks are associated with that? A lot of the risks identified that I caught were quite external factors and not quite at that sort of more immediate level. So I think that needs to be considered too.
hay ở với đại quạt trong ở không dương bị trả là bậc thềm lúc cứ thị trấn cứ nộp về đại dương kết nộp nông cùng rong ở dương mấy cứ cắt ta hai nộp pay bị chôn bị thằng cào trơn phần té ở với đại quạt trong ở kết ở an tranh thèm thiệt lúc cứ cắt ta hai nộp pay bị thằng nông mình bị krom thua này hai nâng nhắc đại dương thua ca chỉ một tuần và chỉ chiên tuần đại cắt ta hai nộp pay bị thằng cào chẳng nữa bạn. Looking at your SMART goal framework, I think some of the indicators need to be a lot more specific. So talk about getting more tourists to come. How many more tourists do you want to come? Like a percentage increase or a particular number increase? Promoting the province, how that was touched on, you know, a little bit with your marketing and advertising mention, which was very good. But I think again, you know, how much promotion, putting some more specifics around that. How long is the marketing campaign going to go for? What is the core message of the marketing campaign going to be, etc. Again, with more job opportunities, how many more job opportunities are you looking to create? And when referring to preserving the environment, what's going to be your measurement of whether you've succeeded with that or not? So just, yeah, really sort of getting into a little bit more specific. How are you going to tell if this is successful or not? You won't know if you don't have a really clear, specific number that you're aiming for, whether you are determined that it's success or not. Bà hay ở đây đại quạt trongประจักษ์ประแทนที่นู้คือแต่ตัว smart goal บัมติดแบบคือล้อจานหายคนแต่กดเอาไว้ได้กดtrong ประแทนที่นู้คือเอาเรียงเจาะเละจึงหนึ่งบัมติดตึ๊บvàนึงไอ้ที่ถ้าตายังปีมนบานปนน้าให้ยังเพิ่งถ้าឆ្នាំទី1ទី2ទី3คือแบบไทยนะ1ទី2ទី2ទី3ก็บานใหญ่ប៉ុន្តែถ้าตายังរំពឹងថាវាការមានកើនឬក៏ចុះឬក៏ថយយ៉ាងម៉េចអីចឹងទៅបាទប្រសិនបើយើងអាចប៉ាន់ដល់ប៉ុណ្ណឹងទៀតបានដើម្បីយើងអាចធ្វើការវាស់វែងពីលំហូរគម្រោងរបស់យើងនឹងបានកាន់តែងាយហើយយើងដឹងថាយើងជោគជ័យប៉ុណ្ណាឬក៏មិនជោគជ័យប៉ុណ្ណាហើយពេលណាយើងគួរធ្វើម៉េចអញ្ចឹងណាបាទហើយទាំងការងារក៏ដោយថាយើងចង់បង្កើនការងារយើងចង់បង្កើនផលិតផលក្នុងស្រុកថាយើងចង់បង្កើនបែបណាថាយើងមានប្រមាណតូបហើយយើងបង្កើនប្រមាណទៀតការងារមានប្រមាណហើយយើងបង្កើនប្រមាណទៀតហើយមានអីអត់អីអញ្ចឹងណាបាទនឹងអញ្ចឹងគឺគាត់ថាបើសិនបើយើងអាចធ្វើអញ្ចឹងបានគឺយើងវាស់វែងទៅបានស្រួលថាតើយើងនឹងចាប់ពីណាទៅមុនហើយដល់ណាហើយយើងបានដល់អត់ Sarah, please. Thank you. And then just to wrap up, I think your execution plan is extremely thorough. I liked all of the elements that you had considered there. There's a big scope. So I hope that you can achieve it, as you say, with the budget and the time that you've allowed, but you really have thought about, you know, many levels, which is impressive. And just to finish it, I hope that I can join on a cultural tour of Wat Kaur village sometime soon. បាទអញ្ចឹងគឺសរុបមកវិញចុងក្រោយបាទគឺគាត់ពិតជាពេញចិត្តនៅពេលដែលបានឃើញដាក់ចេញទៅជាថវិកាបំបែកថវិកាបាទគឺមានកញ្ចប់ហើយនឹងមានបំបែកបាទគឺលំអិតគួរសមហើយនឹងទាំងពេលវេលាបាទគឺឃើញមានបច្ចេកហើយគម្រោងនេះគឺអារម្មណ៍របស់គាត់គឺពិតជាល្អហើយជាពិតជាគម្រោងធំហើយសំខាន់អញ្ចឹងក៏គាត់សង្ឃឹមថាយើងអាចធ្វើបានទៅចុះហើយមួយវិញទៀតគឺគាត់ក៏រំពឹងថាគាត់នឹងជាផ្នែកមួយនៃភ្ញៀវសម្រាប់តួមួយនេះបាទឬក៏សេវាសហគមន៍មួយនេះបាទអរគុណសារ៉ា Thank you Sarah Thank you so much Thank you នឹងអញ្ចឹងគឺបើសិនបើក្រុមរបស់យើងមានអីតបអញ្ជើញចុះបើសិនបើអត់ទេគឺខ្ញុំប្រជូនទៅគណៈកម្មការយើងបន្ទាប់ Sarah please don't feel hesitate to leave anytime sorry to say it but I know you have another meeting important meeting so I want to say it now and team and everyone so Sarah has a meeting so I just want to say in the middle of the panelist comment. Next panelist honor middle but not last and least please go ahead Bong Nebel Bong Long Bong Mainly go ahead Bong
Okay, I'm keen to understand a bit more. Maybe you can elaborate on how you will engage the community. You say you have 6 villages, 18,000 people, 75% of them are farmers. So how will you get them to be more engaged? Maybe you can elaborate. Never ก็ចង់សួរបន្ថែមបន្តិចសូមសមាជិកក្រុមជួយបញ្ជាក់ថាតើប្រព័ន្ធនៅក្នុងគម្រោងនោះមាន6ភូមិហើយប្រជាជនអីគឺយើងបញ្ជាក់ច្បាស់ហើយអញ្ចឹងណាបាទប៉ុន្តែតើយើងនឹងទៀតធ្វើការតាក់ទាញឲ្យគាត់ចូលរួមតាមវិធីសាស្ត្រណាឬក៏គាត់ចូលរួមយើងតាមរបៀបណាបាទសូមអញ្ជើញមកបាទបើមានទេបាទសមាជិកក្រុមបាទបញ្ជាក់ឲ្យ Nabil តិចបាទជួយគ្នាបាន អូខេអរគុណគ្រូគណៈកម្មការចឹងខ្ញុំសូមដំបូងឆ្លើយតបទៅចូលរួមជាមួយអ្នកគ្រូសារ៉ាបាទតកតងនឹងចំណុចដែលគ្រូបានលើកឡើងហ្នឹងគឺពិតជាមានសារៈសំខាន់មែនទែនហើយក៏ពិតទៅខ្ញុំបានសរសេរបញ្ចូលនៅក្នុងហ្នឹងហើយប៉ុន្តែដោយសារតែពេលវេលាមានកំណត់ទៅក៏ខ្ញុំអត់ចង់ដាក់ច្រើនដែរពីដើមឡើយខ្ញុំបញ្ចូលនៅក្នុងគេហៅថាការរៀបចំលើកកម្ពស់នៃកសិទេសចរនៅក្នុងតំបន់ភូមិមាត់គោដោយសារនៅហ្នឹងក៏មានសក្តានុពលចំពោះវិស័យកសិកម្មនៅក្នុងនោះផងដែរហើយយើងចង់ធ្វើម៉េចឲ្យប្រជាពលរដ្ឋដែលជាកសិករនោះគាត់បានចូលរួមនៅក្នុងសកម្មភាពដែលពាក់ព័ន្ធនឹងវិស័យទេសចរអាចអនុញ្ញាតសម្រាប់ភ្ញៀវទេសចរទៅចូលរួមក្នុងសកម្មភាពដាំដុះជាមួយគាត់ប្រមូលផលជាមួយគាត់ជាការទំនាក់ទំនងមួយព្រោះជាទូទៅភ្ញៀវទេសចរអឺរ៉ុបគាត់ចូលចិត្តសម្រាប់ការប្រស្រ័យតាក់ទងរវាងពួកគាត់ជាមួយនឹងប្រជាជនដែលស្ថិតរស់នៅក្នុងមូលដ្ឋានផ្ទាល់តែម្ដងបាទហើយអរគុណអ្នកគ្រូបានលើកតាក់ទងនឹង internal risk ជាចំណុចខ្វះខាតរបស់ពួកខ្ញុំភាគច្រើន skill របស់ខ្ញុំបដោតទៅលើ external ច្រើនតែអញ្ចឹងទៅរំលងកន្លែងចំណុចនេះមួយអរគុណអ្នកគ្រូស្បែកបានលើកឡើងហើយសម្រាប់ smart goal ដោយសារយើងមានពេលវេលាខ្លីសម្រាប់ធ្វើអញ្ចឹងក៏តាក់ទងនឹងការលម្អិតត្រង់ចំណុចនេះខ្ញុំបានបញ្ជាក់ច្បាស់ហើយណាមួយទៀតដោយសារគម្រោងរបស់យើងអត់ទាន់បានចុះទៅសិក្សាទេបាទចង់បានថាយើងកំណត់រយៈពេលថា2023យើងនឹងប្រើរយៈពេល3ខែក្នុងការចុះសិក្សាអញ្ចឹងយើងអត់ទាន់ដឹងថាតើប្រជាពលរដ្ឋនៅហ្នឹងមានអាជីវកម្មប្រមាណដែលច្បាស់លាស់ហើយនឹងយើងនឹងប្រុងរៀបចំធ្វើបន្ថែមនៅក្នុងកម្រិតណាប៉ុន្តែនៅពេលដែលយើងចាប់ផ្ដើមធ្វើគម្រោងចំណុចទាំងអស់នេះគឺជាធាតុសំខាន់នៅក្នុងការគេហៅថាថ្លឹងថ្លែងក៏ដូចជាផ្ទៀងផ្ទាត់រវាងលទ្ធផលនៃគម្រោងហើយអ្វីដែលយើងបានមើលឃើញមុនពេលគម្រោងចាប់ផ្ដើមបាទហើយឆ្លើយតបជាមួយនឹងលោកគ្រូ Nabil បាទតកតងទៅនឹងតើយើងធ្វើយ៉ាងណាដើម្បីជាការតាក់ទាញសម្រាប់អ្នកពាក់ព័ន្ធទាំងអស់ចូលរួមនៅក្នុងសកម្មភាពគម្រោងរបស់យើងបាទជាក់ស្ដែងនៅក្នុងការរៀបចំគម្រោងនេះគឺយើងជាទូទៅមិនថាគម្រោងនេះខ្ញុំធ្លាប់បានសរសេរគម្រោងអភិវឌ្ឍនៅកន្លែងផ្សេងមួយចំនួនទៀតនៅពេលដែលយើងសរសេរជា proposal ចប់យើងដាក់ស្នើសុំទៅរដ្ឋបាលខេត្តដើម្បីទទួលការឯកភាពសម្រាប់នៅក្នុងការរៀបចំអញ្ចឹងនៅពេលដែលអាដាមអាបាលោកមានកិច្ចប្រជុំមួយហើយហៅភាគីពាក់ព័ន្ធក្នុងការចូលរួមអញ្ចឹងនៅពេលដែលយើងធ្វើបទបង្ហាញយើងនឹងព្យាយាមរំលឹកឲ្យឃើញអំពីអត្ថប្រយោជន៍ដែលពួកគាត់ចូលរួមហើយអ្វីដែលទទួលបានគឺប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានគាត់បានផលហើយអានេះគឺជាចំណុចមួយនៅក្នុងការលើកកម្ពស់គេហៅថាអ្វីដែលរាជរដ្ឋាភិបាលយើងកំពុងតែគិតគូរបាទហើយណាមួយខ្ញុំជឿជាក់ថានៅគម្រោងរបស់ស្ថាប័នពាក់ព័ន្ធផ្សេងពេលខ្លះក៏អាចមានគម្រោងដែលពាក់ព័ន្ធទៅនឹងអ្វីដែលយើងបានធ្វើនឹងដែរអញ្ចឹងបើសិនជាយើងបានបង្ហាញទៅពួកគាត់អាចមានការចាប់អារម្មណ៍ហើយអ្វីដែលជាចំណុចសំខាន់គឺយើងទទួលបានការឯកភាពខ្ញុំជឿជាក់ថាយើងនឹងទទួលបានការឯកភាពអំពីគណៈអភិបាលសម្រាប់ការសម្រេចលើការងារនេះបាទគោលប្រយោជន៍នេះជាប្រយោជន៍រួមដល់ប្រជាពលរដ្ឋបាទហើយជាទូទៅខ្ញុំបានធ្វើគម្រោងប្រហែលជាមួយ2ដែរកន្លងមកហើយយើងឃើញថាមានការចូលរួមច្រើនបាទដោយសារតែគម្រោងរបស់យើងធ្វើទៅគឺល្បីបាទនេះថាវាទទួលបានថាប្រយោជន៍ច្រើនហើយអ្នកចូលរួមទាំងអស់គឺគាត់មានភាពសប្បាយចិត្តជាមួយនឹងគម្រោងនេះបាទ First of all, before get the answer to Nabil, we would like to say thank to Sarah and for all the comments in the quick response to that. In the sub action plans, he has the plan to work with the farming community
and it's important to have them as partners plus as a part of two activities. And with the understanding of that, if we want to attract especially international tourists, they would like to connect, engage with a community. So this is one of the main activity in this initiative. And for SMART goal, because of time and preparation, so where we got to, and especially we need to spend 3 months to do need assessment. So from the need assessment, it will affect and help to create a better and a more in-depth SMART goals, and need to apply with the result from need assessment as well. So the start of 2023, which means they will spend some time to do need assessment. And this is to Sarah, and to the question for Nabel, how to engage villages and villagers. First, the team will approach with the governor, Patambong governor, to have the approval from governor approval and to approach in a nice way for the provincial impact, for the community impact. With that interest in team and the approval, it will be a green light for all the other activity under that scope as well. So, and with our own previous 2 to 3 project experience with the green light from the governor, normally it will help with authority and the other stakeholder in the province as well. Any other, Nabel, go back to you, or any other panelists, please. But Okay, first day in Orkney. so say long. Dạ vâng. Nên ngày hiện tới nhom nốt ban cho đại tại chuyện này class Sarah quạt ban dạy cho anh đại để nhom idea bao nhóm cái riêng đôi khi chẳng chỉ đồng bốn nhóm trong ai mà tệ tới plan nó cứ good vì lõ nằm bay chui là công hay dần nên chân phần trái nhóm mình chỉ nói mỗi đây nhóm trong lớn cứ đôi xa tờ plan nó cứ dân châu tới không dân chỉ châu tới không chỉ chuẩn để quạt luôn nơi sập vì mình chỉ cả lại đại dân miền tại đây dân bậc cả plan chẳng á chẳng nhóm trong ở quạt sẽ xa từ lơ pop qua từ lơ chỉ chuẩn để luôn nơi đồng bọn người bán trái tích đôi xa tờ bây giờ dân châu plan tới tại bây giờ ăn cái vụ quạt có ở cả đại bây giờ bộ quạt này khácกับchâu chết này khácกับquạt châu chết nơi trồng đồng dân chấn dân ạch miền ca chỉ đồng chỉ ra chấn nè chân môn năng dân châu tới cư dân từ tiện toàn tí pí cùng rong và các event và các cái lại cho vì là tại dân từ tăng hà ta tìm xa bao dân chi nè na kỳ dân từ đâu cô đại tìm xa cho bà thà dân trong ban kia phải chia chuẩn khai rồi có chia bọt tê chia chuẩn chiết cái màu lên rồi khai chân nào nứng cái này dân và các dân đâu tìm xa ban ấy dân của tờ miền và các chị event sẽ đọc chuyện tuần ở khai rồi có bọt tê chẳng là buồn hay chỉ đọc riêng tháp cá là ca điệp trong tháp ca chọc tháp ca miền ca chạy bàn là bàn tay nhưng mà nhưng cho con bằng hai mũi cứ ta từ p trong này tháp ca điệp trong của đồng hai ta ai từ tu bên ban phần màn bài trong trái ca đồng vân tộc chẳng ca dân từ tu vô khảo ca nên khi cùng rong nâng một bình làm bay chui lục kho nơi nông nâng người ban chỉ là hơn giống nó buồn đồng bày phụ quật miền feeling trong châu đô mùi dương cái này dân ca cùng rong dân bậc ca đặc luôn dân chùm này lui thảo ca rót đấy chỉ chuyến có đạo ban chùm này lui mấy tay có trong cái thà ok ta có tự tụ ban họ là mà quật bình ọt về dân ca cùng rong tới chỉ chuyến châu chật ọt chẳng hay đọc cho nó trong cái thôn thiên mình nung nhưng khơi cho nó quật đạt không fly ok quật trong ban để châu room không cùng rong bóc quật đôi chia nè để miềnสมรรถភាពបើកអូតតែឬក៏បើក restaurant បើកអីចឹងណាតែខ្ញុំចង់ឲ្យគាត់
សេសាពីធនធានមនុស្សនៅក្នុងតំបន់នឹងថាពួកគាត់មានស្វាត់មុនដំបូងគឺយើងត្រូវយកអ្នកជាជនជាតិអ្នករស់នៅតំបន់នឹងតែម្ដងថាគាត់មានសមត្ថភាពនឹងអត់មុននឹងយើងចាប់យកអ្នកក្រៅទៅដាក់អញ្ចឹងយើងត្រូវសិក្សាពីអ្នកក្នុងតំបន់ហ្នឹងថាអូខេតើគាត់អាចធ្វើ home stay ខ្លួនគាត់បានអត់យើងត្រូវរកប្រជាជនណាអាចបង្កើតជា home stay វាជំនួសជាអូតែបានអញ្ចឹងធ្វើឲ្យគាត់មានជាជនអ្នករស់នៅក្នុងលោកខនៅក្នុងហ្នឹងហើយនឹងគិតគូរពី eco ឲ្យច្រើនបានច្រើនបន្តិចដោយសារតែ2025ទៅនៅថ្ងៃ2025គឺយើងនឹងគិតថាយើងនឹងមានប្រជាជនខ្មែរយើងហើយនឹងទេសចរភាគច្រើនគឺគាត់ជាទេសចរ eco អញ្ចឹងគឺគាត់ចូលចិត្តអ្វីដែលជាការរក្សាបរិស្ថានធម្មជាតិការរស់នៅដោយមានធនធានអត់មាន plastic អត់មានអីចឹងណាបងអញ្ចឹងយើងគួរតែបង្កើត eco ឲ្យបានច្រើន eco ទេសចរ Yep and all the rest good អរគុណច្រើនអរគុណលោកបាទអរគុណល្អមែនតើហ្នឹងហើយអញ្ចឹងគឺខ្ញុំសម្រួលតិចដើម្បីណាប់ហើយខ្ញុំបកល microphone ទៅណាប់ឬក៏ mainly បាទគឺមាន comment មានចំណុចល្អជាច្រើនដែលគាត់ឡងគាត់ព្រមជាមួយសារ៉ាមតិសារ៉ាពីខាងដើមហើយនឹងមួយវិញទៀតគឺអ្វីដែលឡងក៏ចង់សង្កត់ហើយនឹងយកចិត្តដាក់ហើយនឹងចំណាយពេលឲ្យច្រើនគឺតកតងទៅនឹងស្វែងយល់អំពីតម្រូវការរបស់អ្នកសហគមន៍បាទគឺយើងជួលគាត់ឲ្យបានច្រើនចំណាយពេលបានកាន់តែច្រើនគឺកាន់តែល្អយើងជៀសវាងដែលយើងចូលទៅជាពិសេសគឺទៅលើផលប៉ះពាល់បាទនឹងអ្វីដែលមានស្រាប់ទាំងផ្នែកគ្រប់ផ្នែកទាំងអស់អញ្ចឹងគឺបើយើងស្វែងយល់បានច្រើនហើយយើងយល់ពីតម្រូវការគាត់បានច្រើនហើយយើងជៀសវាងភាពប្រទាំងប្រទិសសុំទោសនិយាយជាអង់គ្លេសសុំទោសតាមពេលខ្ញុំត្រូវបកប្រែតើខ្ញុំនិយាយជាខ្មែរ sorry Nabil I supposed to speak in English not Khmer are you with me okay but I spoke in Khmer I could not speak my brand so I long agreed to some point from Sarah and what he added on spend more time on need assessment and to reduce the negative impacts in the community and avoid as much the disagreement when the project start or in the mid of the project. So need assessment will very important and especially include the assessing the human resource in the community to know what they have and what they don't have. And also and to specify the targets who will the targets visitor or international tourist and budget breakdown are good and also please add and focus a lot or include a lot more eco tourism into the projects and that one part of the sustainability and also the trend in tourism globally as well. That's all from Long. The floor to Nabil and Meili. ជាស្រ័យបងពិសិដ្ឋបាទខ្ញុំបាទគូគូសូមឆ្លើយតបបាទសូមឆ្លើយតបទៅកាន់បងឡុងបាទនៅក្នុងនឹងតែគាត់បាននិយាយតាក់ទងជាមួយនឹងបញ្ហាប្រឈមផ្សេងក៏ដូចជា recommend របស់គាត់មកផ្ដល់មកខាងបាទខាងខ្ញុំបាទនៅក្នុងនឹងទៀតសោតនៅក្នុងគម្រោងរបស់យើងក៏យើងបានគិតគូរដែរតាក់ទងជាមួយនឹងបញ្ហានៃការអភិវឌ្ឍដែលក្នុងនឹងនៅក្នុង slide របស់ខ្ញុំក៏បានលើកបង្ហាញដែរថាការគម្រោងរបស់យើងគឺការអភិវឌ្ឍប្រកបទៅដោយនិរន្តរភាពហើយការអភិវឌ្ឍប្រកបទៅដោយការអភិវឌ្ឍទៅស្របគ្នាជាមួយនឹងការអភិរក្សដែលយើងពិនិត្យទៅមើលទៅលើគម្រោងរបស់យើងនៅក្នុងនោះមានផ្ទះបុរាណច្រើនអញ្ចឹងហើយក៏យើងលើកទៅក្នុងហានិភ័យក៏ដូចជាបញ្ហាប្រឈមតាក់ទងជាមួយនឹងការអភិវឌ្ឍនៅសំណង់ហួសហេតុដែលយើងធ្វើឲ្យបាត់បង់នៅផ្ទះបុរាណមួយចំនួនអញ្ចឹងប៉ុន្តែនៅក្នុងនឹងទៀតសោតគឺយើងក៏បានគិតដល់ចំណុចហ្នឹងអញ្ចឹងគឺយើងអភិវឌ្ឍយ៉ាងណាគឺយើងអភិរក្សមិនមែនយើងអភិវឌ្ឍប្រកបដោយនិរន្តរភាពប្រកបដោយចីរភាពនៅក្នុងបញ្ហានឹងទៀតសោតបាទត្រង់នេះត្រង់ចំណុចមួយខ្ញុំសូមឆ្លើយតបទៅកាន់បងឡុងហើយចំណុចមួយទៀតតាក់ទងជាមួយនឹងបញ្ហានៅការអ្វីដែលប្រជាពលរដ្ឋគាត់មានភាពថាមិនពេញចិត្តនៅក្នុងគម្រោងរបស់នឹងបាទក្នុងនឹងទៀតសោតមុននឹងយើងរៀបចំគម្រោងគឺយើងបានបញ្ចុះបញ្ជ្រាបគាត់តាក់ទងបញ្ហាទី1គឺផលប្រយោជន៍ដែលគាត់ទទួលបានបាទនៅក្នុងនោះក៏យើងមានរៀបចំនៅផែនការសកម្មភាពរៀបចំក៏ដូចជាមានដូចជាវគ្គបណ្ដុះបណ្ដាលជូនពួកគាត់ដើម្បីឲ្យគាត់អភិវឌ្ឍ
ដើម្បីគាត់អភិវឌ្ឍជំនាញទាំងចំណេះទាំងជំនាញទន្ទឹមពីការប្រកបរបរអាជីវកម្មរបស់គាត់ប្រចាំថ្ងៃគាត់អាចមានជំនាញផ្សេងនៅក្នុងការចិញ្ចឹមប្រកបរបរចិញ្ចឹមជីវិតនៅក្នុងនោះយើងមានជាការវគ្គបណ្ដុះបណ្ដាលនៅក្នុងយើងមានបែងចែកជាសិក្ខាសាលាក៏ដូចជាបណ្ដុះបណ្ដាលនឹងចំនួន7សកម្មភាពដែលមានការចូលរួមពីប្រតិបត្តិការទេសចរប្រជាពលរដ្ឋអាជីវករសិប្បករម្ចាស់អាជីវកម្មនិងអ្នកនាំភ្ញៀវក៏ដូចជាអ្នកដឹកភ្ញៀវដែលក្នុងនោះមានវគ្គបណ្ដុះបណ្ដាលស្ដីពីបដិសណ្ឋាកិច្ចវគ្គបណ្ដុះបណ្ដាលស្ដីពីភាសាបរទេសដែលគាត់អាចមានជំនាញមួយនៅក្នុងពេលដែលបញ្ចប់នៅគម្រោងរបស់យើងគឺគាត់អាចចិញ្ចឹមឬមួយក៏គាត់អាចផ្ដល់ជាចំណេះជំនាញទៅដល់កូនចៅរបស់គាត់បន្តទៅដល់ថ្ងៃអនាគតបាទហើយក៏ដូចយើងមានវគ្គបណ្ដុះបណ្ដាលសហគ្រិនភាពវគ្គបណ្ដុះបណ្ដាលជំនាញគ្រប់គ្រងអាជីវកម្មវគ្គបណ្ដុះបណ្ដាលមគ្គុទ្ទេសក៍ទេសចរវគ្គបណ្ដុះបណ្ដាលការផលិតនៅវត្ថុអនុស្សាវរីយ៍ផ្សេងៗដែលនេះជានឹងមានវគ្គបណ្ដុះបណ្ដាលស្ដីពីភាពច្នៃប្រឌិតដែលទាំងអស់នេះហើយគឺសូមបញ្ជាក់ឲ្យឃើញថាក្រោយពេលគម្រោងបញ្ចប់គឺគាត់មិនបញ្ចប់ទៅជាមួយគម្រោងនោះទេគឺគាត់នៅមានចំណេះជំនាញក៏ដូចជាសមត្ថភាពនៅក្នុងការចិញ្ចឹមប្រកបអាជីវកម្មរបស់គាត់តទៅមុខទៀតទន្ទឹមនឹងអ្វីដែលគាត់មានអញ្ចឹងខ្ញុំឈានចេញមកនេះវិញខ្ញុំគិតថានៅក្នុងនោះទៀតសោតក៏យើងបានលីសទៅដល់ចំណុចអត្ថប្រយោជន៍ដែលយើងមានចំពោះវិស័យទេសចរចំពោះដៃគូសហការនិងភាគីពាក់ព័ន្ធនិងចំពោះប្រជាពលរដ្ឋនៅក្នុងតំបន់គាត់អាចទទួលបាននៅការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធក្នុងភូមិរបស់គាត់ឲ្យកាន់តែប្រសើរឡើងគាត់អាចមានភ្ញៀវទេសចរច្រើនដែលគាត់ទាញចំណូលពីភ្ញៀវទេសចរដើម្បីរកចំណូលទៅកាន់គាត់ដើម្បីចិញ្ចឹមជីវិតក៏ដូចជាចិញ្ចឹមគ្រួសារគាត់មានឱកាសការងារបានច្រើនជាងមុនហើយប្រជាពលរដ្ឋទាំងនោះនឹងមានជីវភាពធូរធារក៏ដូចជាមានការនៅលើកម្ពស់ភូមិឃុំមានសុវត្ថិភាពដោយសារនៅក្នុងគម្រោងហ្នឹងគឺយើងមានបញ្ជាក់ពីមណ្ឌលព័ត៌មានទេសចរយើងមានបញ្ជាក់ពីប៉ុស្តិ៍ត្រួតពិនិត្យជាប្រចាំថ្ងៃប្រចាំខែនៅក្នុងការត្រួតពិនិត្យនៅក្នុងនឹងទៀតសោតដែលយើងមានការសាងសង់នៅក្នុងផែនការសកម្មភាពទាំងនោះបាទសូមអរគុណបងហើយបើសូមអធិស្ឋានផងខ្ញុំនិយាយទៅវាលឿនព្រោះដោយសារតែថាពេលវេលាយើងវាគៀកនឹងបញ្ចប់អញ្ចឹងខ្ញុំសូមបាទសូមប៉ុណ្្នឹងបងបាទអរគុណបងអរគុណ Okun Kuku, but Kuku just respond to Long, and they have the plan for training. They have different training from tour guide to community and provide all the skill, and also they anticipated the risk of growing buildings, growing people. So all they understand and they consider in the project. Thank you. អរគុណបងអរគុណ Nabil or mainly អធិស្ឋានលោកគ្រូខ្ញុំសូមចូលរួមបន្ថែមតិចពាក់ព័ន្ធ some clarity នេះបងណាបាទ ដូចលោកគ្រូឡងគាត់បានលើកទាក់ទងផលប៉ះពាល់ជូនប្រជាពលរដ្ឋបាទនេះជាចំណុចមួយដែលល្អមែនទែនហើយក្នុងការរៀបចំអីក៏ដោយតែងតែមានអត្តពលវិជ្ជមានហើយនិងអត្តពលអវិជ្ជមានហើយអ្នកខ្លះក៏គាត់ចូលចិត្តសប្បាយចិត្តនឹងអ្វីដែលជាការអភិវឌ្ឍអ្នកខ្លះក៏គាត់អត់សប្បាយចិត្តបាទខ្ញុំសូមជម្រាបពីសាវតារបស់ភូមិទេសចរវប្បធម៌វត្តកូនតិចពីដើមឡើយនិយាយទៅមុននៃវិបត្តិ COVID-19 ហ្នឹងក៏ភូមិហ្នឹងក៏ល្បីហើយដែរបើន័យថាមានភ្ញៀវទេសចរទាំងជាតិហើយជាពិសេសភ្ញៀវអន្តរជាតិដែលអញ្ជើញមកពីខាងអឺរ៉ុបក៏ដូចជាខាងជប៉ុននិងខាងប្រទេសផ្សេងៗទៀតគឺគាត់ឲ្យទៅមកបាត់ដំបងគឺគាត់តែងតែមើលកន្លែងហ្នឹងព្រោះវាមិនមែនគ្រាន់តែជារូបរាងទេសទេខាងក្នុងហ្នឹងមានតាំងពីព័ត៌មានហើយម្ចាស់ទេសបុរាណហ្នឹងគឺសិតតែអ្នកដែលមានសមត្ថភាពក្នុងការបញ្យល់ណែនាំនិងផ្ដល់ជាចំណេះដឹងល្អៗនិយាយទៅបានជាការរស់នៅរបស់ដូនតារបស់គាត់ពីមុនហ្នឹងមិនខ្លះគាត់ទៅបញ្យល់ប្រាប់ភ្ញៀវឲ្យភ្ញៀវមានចំណាប់អារម្មណ៍អញ្ចឹងដោយសារតែយើងដំណាក់កាលនេះកំពុងតែហែឆ្លងនៅវិបត្តិ COVID-19 អញ្ចឹងនៅក្នុងគម្រោងផែនការនេះបានន័យថាគឺយើងមើលអំពីអ្វីដែលពីមុនសម្រាប់ភ្ញៀវហើយយើងរៀបចំសម្រាប់ការបំពេញបន្ថែមឲ្យយើងគ្រប់លក្ខណៈ be ready សម្រាប់ការទទួលភ្ញៀវដែលនឹងមកលេងខេត្តបាត់ដំបងក៏ដូចជាប្រទេសកម្ពុជាយើងមកវិញនៅក្នុងពេលឆាប់ខាងមុខនេះអញ្ចឹងយោងទៅតាមយុទ្ធសាស្ត្រនៅក្នុងការជំរុញនៃវិស័យទេសចររបស់ក្រសួងទេសចរឃើញថាឆ្នាំ2015យើងមានភ្ញៀវទេសចរអន្តរជាតិចូលមកប្រទេសយើងច្រើនអញ្ចឹងយើងធ្វើយ៉ាងណាឲ្យយើងមានភាពរួចរាល់បានន័យថា be ready សម្រាប់ការទទួលពួកគាត់អញ្ចឹងអានេះគឺជាអ្វីដែលយើងបំពេញបន្ថែមនៅចំណុចទាំងអស់ហ្នឹងហើយខ្ញុំនៅតែជឿជាក់ថាប្រជាពលរដ្ឋដែលរស់នៅក្នុងវត្តកោហ្នឹងបើសិនជាយើងអភិវឌ្ឍនៅក្នុងវិស័យទេសចរឡើងវិញគឺគាត់សប្បាយចិត្តព្រោះគាត់រស់នៅជាមួយនឹងទេសចរតាំងពីដើមមករហូតដល់ពេល COVID ទេតែស្ងាត់ពេលនេះទេអញ្ចឹងពីមុនគាត់ធ្លាប់ទទួលបានប្រយោជន៍ហើយក្នុងកំឡុងពេលហ្នឹងដែរក៏យើងបច្ចុប្បន្ននេះក៏យើងសង្កេតឃើញថាមានភាពសកម្មមួយចំនួនដូចជាភាពអាណាប្រតិប
តៃអីផ្សេងអញ្ចឹងនៅពេលដែលយើងរៀបចំវិស័យទេសចរឲ្យល្អអញ្ចឹងទៅពួកគាត់នឹងទទួលបានប្រយោជន៍គាត់នឹងសប្បាយចិត្តនៅក្នុងការចូលរួមគាត់មានផ្លូវស្អាតគាត់មានដងផ្លូវមុខផ្ទះរបស់គាត់ទៅបានរៀបចំឲ្យមានការរចនាជាមួយនឹងសួនផ្កាការតុបតែងលម្អជាមួយនឹង graffiti ជា art អីផ្សេងហើយបន្ថែមពីនោះគាត់មានភ្លើងបំភ្លឺអញ្ចឹងសុវត្ថិភាពរបស់ប្រជាពលរដ្ឋនៅហ្នឹងកាន់តែមានភាពល្អប្រសើរបាទខ្ញុំសូមចូលរួមប៉ុណ្ណឹងបាទអរគុណ This is only a response to Long again, and because Watco is the existing village and community, and it's not a fresh new start project. This is an ongoing project, and so it will be easier work compared to if it is a fresh start. So the team understand all the risk, and they have the experience, and the villagers there, they understand this kind of project spirit. Honorable សូមទោស mainly គាត់ត្រូវទៅហើយគាត់ពេញចិត្តនៅគម្រោងរបស់យើងហើយគាត់ជូនពរឲ្យគម្រោងរបស់យើងគឺទទួលបានជោគជ័យហើយនឹងសំណាងល្អទាំងអស់គ្នាគឺគាត់ត្រូវទៅមុនបាទ Honorable any comments please? Yes, first I want to say thank you to the team for a very, very good, very clear presentation. Of course, you have to get more details after your needs assessment, for sure. Marabong is a very close thing to my heart because I used to live there for 3 years, a few years ago. And Watco area, Mason, Watco, that whole area I'm very familiar with because I used to cycle past that place every day. And so I know that area is beautiful. So cool. The ancient house, the trees it's a really lovely area. And so I really wish you all good luck and and much success in this project. Now, Bong Long's comment about ecotourism is very, very valid. It's a new trend. It's not a new trend, but it's a trend that more and more travelers and tourists are embracing. That means you try to include as much as you can into the whole ecotourism area. And we're not just talking about plastics and stuff, but going more than that, where teaching the villagers to do recycling, compost, making their own compost, that kind of thing, but a more organized thing, and then show this out to your tourists, domestic as well as international. Now you'll be surprised. We had a presentation yesterday, and someone commented that that what is normal to Khmer people. I mean, let's say for example, a boy fishing in a river is normal. You see it every day. But for a foreigner, a tourist is coming here, it's very unique. These are all very interesting things for them to see. So you should try to include areas like this. Thank you very much. Thank you, Noble. អរគុណបាទខ្ញុំសូមសម្រួលជាភាសាខ្មែរបាទគឺអ្វីដែលចង់បញ្ជាក់ខ្ញុំក៏ញញឹមដែរគឺគាត់ធ្លាប់នៅបាត់ដំបង 3 ឆ្នាំបាទ Noble ហើយគាត់ធ្លាប់នៅម្ដុំវត្តកោហ្នឹងហើយហើយគាត់ជិះកង់តាមនោះហើយបាទកាត់តាមនោះហើយគាត់អាចយល់បានថាអ្វីទៅជាវត្តកោហើយគឺគាត់សប្បាយចិត្តមែនទែនសម្រាប់គម្រោងនេះហើយគាត់ចង់បន្ថែមបាទគឺទៅលើការពេញចិត្តទៅពីអេកូដែលលងគាត់បានលើកឡើងអញ្ចឹងគឺមិនមែនជានិន្នាការថ្មីទេជានិន្នាការយូរហើយប៉ុន្តែវាកាន់តែសំខាន់អញ្ចឹងគឺគាត់ពិតជាពេញចិត្តមែនទែនហើយអញ្ចឹងគឺធ្វើយ៉ាងណារក្សាបាទគឺនៅក្នុងគម្រោងនេះបាទគឺភូមិវត្តកោនេះបានឲ្យកាន់តែអេកូគឺគាត់គេថាកាន់តែពេញចិត្តដោយតែគាត់បានស្ដាប់នៅគណៈកម្មការពីម្សិលមិញបាទរឿងខ្លះគឺយើងគិតថាសាមញ្ញដោយសារយើងឃើញរាល់ថ្ងៃដូចជាក្មេងស្ទួចត្រីបាទដូចជាអ្នកភូមិបេះស្វាយបាទឡើងបេះដូងបាទកាប់ស្លឹកត្នោតប៉ុន្តែមិនសាមញ្ញទេសម្រាប់ភ្ញៀវសម្រាប់អ្នកទីក្រុងហើយនិងសម្រាប់ជនបរទេសអញ្ចឹងគឺកុំភ្លេចបាទគឺបូកបញ្ចូលបាទចែករំលែកនៅរូបភាពបែបហ្នឹងដើម្បីឲ្យគេដឹងឲ្យគេឃើញបាទនឹងគឺជាអ្វីដែលយើងគួរធ្វើហើយដែលគាត់លើកទឹកចិត្តបាទគឺអ្វីដែលយើងគិតថាសាមញ្ញជាជីវភាពរស់នៅប៉ុន្តែគឺជាអ្វីដែលអ្នកផ្សេងគឺគាត់អាចបានជួបហើយបាទគឺជូនពរឲ្យសំណាងល្អនៅក្នុងគម្រោងដូចគ្នាបាទអូខេ That's all, Noble. អូខេបាទអញ្ចឹងបង Noble any final or you finish? No, that's fine. Great. Okay. Good luck to you all and best wishes on this project. Successful implementation of this project. Thank you, Noble. Thank you. អរគុណ Long អរគុណ Noble
អរគុណសារ៉ាក៏ទៅបាត់ហើយក៏ជួបភារកិច្ចហើយមេងលីខ្ញុំដឹងថាគាត់ដល់ម៉ោងគាត់បើក restaurant គាត់បាទអញ្ចឹងគឺអធិស្ឋានផងយកបានដាក់គាត់មុនមិនដែរចុងក្រោយបាទគឺខ្ញុំសូមមួយម៉ាត់ពីរចុះបាទគឺជាដំបូងបាទគឺអរគុណមែនតើហើយនេះគឺជាអ្វី something ដែលគឺ touch ទាំងហាត់ខ្ញុំបាទទាំងបេះដូងខ្ញុំហើយខ្ញុំជឿថាមនុស្សភាគច្រើនបាទមិនថាជនបទឬក៏ទីក្រុងបាទវាគឺជាបរិបទមួយដែលយើងត្រូវបុកបញ្ចូលឲ្យបានច្រើនហើយអ្វីដែលខ្ញុំចង់លើកឡើងបាទគឺអ្វីដែលយើងបានធ្វើក្នុងរយៈពេលដ៏ខ្លី3ទៅ4ម៉ោងជួបគ្នាផ្លូវការហើយយើងប្រហែលជាជួបគ្នាច្រើនផ្សេងទៀតកាលពីយប់កាលពីថ្ងៃពេលចុងសប្តាហ៍គឺខ្ញុំពិតជាអរគុណសម្រាប់ការខិតខំប្រឹងប្រែងជាក្រុមបាទរហូតដល់អ្នកខ្លះទៀតគឺរហូតដល់ធ្លាក់ខ្លួនក្អកហ្នឹងហើយបាទខ្ញុំជឿថាសិទ្ធិការខិតខំប្រឹងប្រែងហើយមួយវិញទៀតគឺខ្ញុំនិយាយពីវត្តគោខ្ញុំនឹកឃើញគឺខ្ញុំស្គាល់តាមរូបភាពផ្ទះបុរាណបាទនឹងតែមួយរូបភាពគាត់ដែលខ្ញុំតែងតែឃើញអញ្ចឹងអ្វីដែលខ្ញុំលើកទឹកចិត្តគឺឲ្យមានរូបលើសពីហ្នឹងឲ្យលើសពីគ្រាន់តែផ្ទះបុរាណពីព្រោះខ្ញុំឃើញយើងធ្វើបទបង្ហាញរូបភាពដំបូងបាទមានវត្តបាទមានស្ទឹងមានធម្មជាតិមានស្រែមានអីចឹងខ្ញុំចង់ឲ្យproject វត្តគោនេះគឺគេឃើញលើសពីគ្រាន់តែផ្ទះបុរាណល្អផ្ទះបុរាណប៉ុន្តែមានអីផ្សេងទៀតពីព្រោះមនុស្សយើងទៅកន្លែងណាមួយគឺអត់ចង់ឲ្យឃើញតែអ្វីតែមួយទេគឺ boring ណាបើមានតែរបស់តែមួយគឺឲ្យទៅគេងមួយថ្ងៃពីរថ្ងៃគឺវាអត់សូវចាប់អារម្មណ៍ណាដែលគាត់ត្រូវចំណាយកញ្ចប់ហើយយកគ្រួសារទៅអញ្ចឹងគឺខ្ញុំលើកទឹកចិត្តហើយគឺឲ្យមានច្រើនទម្រង់បាទហើយមាន plan ឲ្យជាក់លាក់ហើយគឺ different បាទឲ្យវាប្លែកហើយពាក្យមួយទៀតអង់គ្លេសថា diversify បាទគឺឲ្យវាមានភាពខុសគ្នាហើយនឹងភាពបដិកលាគ្នាជាមួយនឹងគម្រោងផ្សេងមានគម្រោង គម្រោង Peace Gallery បាទសារមន្ទីរសន្តិភាពមានគម្រោងអីចឹងទៅបាទខុសគ្នាមានគម្រោងរដូវវស្សារដូវប្រាំងរដូវរងារដូវរំហើយបាទគឺមានខុសគ្នាចឹងទៅដល់ពេលមនុស្សយើងមើលឃើញអូខ្ញុំទៅវត្តគោខែភាសាបានចេះខ្ញុំទៅខែប្រាំងបានចេះទៅខែរងាបានចេះខ្ញុំទៅខែស្ទូចត្រីទៅខែជីហើយយ៉ាគីងអីចឹងតាមស្ទឹងសង្កែឧទាហរណ៍ចឹងដល់ពេលចឹងធ្វើឲ្យមនុស្ស excited បាទអញ្ចឹងគឺទៅរដូវណាក៏បានដែរអញ្ចឹងណាបាទអញ្ចឹងវត្តគោ welcome អញ្ចឹងណាបាទទៅរដូវដែលអត់វត្តគោទៅកន្លែងផ្សេងតែវត្តគោមានផ្សេងតំបន់ផ្សេងទៀតមានផ្សេងឧទាហរណ៍អញ្ចឹងណាបើត្រឹមតែទៅវត្តគោឲ្យឃើញតែផ្ទះបុរាណខ្ញុំជឿថាអ្នកដែល plan ទៅក៏តិចណាចង់និយាយអញ្ចឹងណាបាទអញ្ចឹងគឺខ្ញុំចង់ជួបប៉ុណ្្នឹងចុះហើយខ្ញុំគិតថាគម្រោងផ្សេងទៀតគឺល្អមែនតើអញ្ចឹងណាបាទហើយសកម្មកម្មដៃគ្នាទាំងឯកជនទាំងរដ្ឋបាទទាំងសហគមន៍ទាំងមូលដ្ឋានបាទទាំងអង្គការការរដ្ឋាភិបាលទាំងអ្នកផ្ដល់ជំនាញផ្សេងទាំងហូតែលទាំងអីទាំងអស់ហ្នឹងអ្នកបរិយាគឺខ្ញុំជឿថាយើងនឹងធ្វើបានកាន់តែប្រសើរបាទភូមិវត្តគោនិងភូមិជាគំរូមែនអញ្ចឹងណាបាទខ្ញុំប៉ុណ្្នឹងចុះហើយអរគុណមែនតើសម្រាប់ការទាំងគណៈកម្មការទាំងក្រុមរបស់យើងហើយនឹងទាំងក្រុមផ្សេងដែលគាត់ធ្វើហើយតែមិនទាន់ធ្វើតែមកចូលរួមក្នុងកម្មវិធីនេះបាទហើយបើសិនបើស្អែមគាត់មានអីបាទគឺអញ្ជើញចុះហើយបើអត់ទេគឺយើងធ្វើការ close កម្មវិធីរបស់យើងបាទអរគុណបាទអញ្ចឹងប៉ុណ្្នឹងចុះហើយសូមបើសិនបើក្រុមលោកលោកស្រីអត់មានអីទេគឺយើងធ្វើការបាត់កម្មវិធីអធិស្ឋានសម្រាប់ការលើសពេលប៉ុន្តែគឺពិតជាមានដែរអរគុណក្រុមយើងថ្ងៃនេះបាទធ្វើបានល្អអរគុណហើយលទ្ធផលយ៉ាងណាពីគណៈកម្មការចាំយើងផ្ដល់នៅពេលក្រោយបាទគ្រប់ក្រុមទាំងអស់បាទអរគុណអរគុណអរគុណលោកគ្រូអរគុណអរគុណណាប៊លអរគុណបាទសូមជម្រាបលាបាទជម្រាបលាលោកគ្រូអរគុណច្រើន